កីឡាករ Juventus 10 រូបទទួលបានប្រាក់ពលកម្មខ្ពស់បំផុតប្រាប់អ្នកគាំទ្រវិស័យបាល់ទាត់បានដឹងរួចមកហើយថាកីឡាករនីមួយៗទទួលបានប្រាក់ពលកម្មមិនដូចគ្នាទេអាស្រ័យទៅលើកិច្ចព្រមព្រៀងរវាងកីឡាករនិងម្ចាស់ក្លឹបចរចាគ្នាថ្ងៃនេះ GHS ខ្មែរសូមនាំអារម្មណ៍មិត្តទាំងអស់គ្នាមកស្គាល់កីឡាករដែលទទួលបានប្រាក់ឈ្នួលថ្លៃបំផុតនៅក្នុងក្រុមផ្សេងបង្កង់ Juventus តោះសូមយើងទៅមើលបញ្ជីកីឡាកររីនាមដូចខាងក្រោមទាំងអស់គ្នា1កីឡាករ Cristiano Ronaldo ទទួលបានប្រាក់ឈ្នួលប្រមាណ31លានអឺរ៉ូក្នុងមួយឆ្នាំពីកីឡាករ Matic Delay ទទួលបានប្រាក់ឈ្នួលប្រមាណ8លានអឺរ៉ូក្នុងមួយឆ្នាំហើយបូករួមទាំងប្រាក់ឧបត្ថម្ភបន្ថែម4លានអឺរ៉ូបីកីឡាករ Higuain ទទួលបានប្រាក់ឈ្នួលប្រមាណ 7.5 លានអឺរ៉ូក្នុងមួយឆ្នាំបួនកីឡាករ Paulo Dybala ទទួលបានប្រាក់ឈ្នួលប្រមាណ 7.3 លានអឺរ៉ូក្នុងមួយឆ្នាំអង់ត្រូរ៉ាប៊ីយូតទទួលបានប្រាក់ឈ្នួលប្រមាណ7លានអឺរ៉ូក្នុងមួយឆ្នាំបូករួមទាំងប្រាក់ឧបត្ថម្ភបន្ថែម2លានអឺរ៉ូប្រាំមួយអារុនរៀងស៊ីទទួលបានប្រាក់ឈ្នួលប្រមាណ7លានអឺរ៉ូក្នុងមួយឆ្នាំប្រាំពីរឌីកេឡាកូស្តាទទួលបានប្រាក់ឈ្នួលប្រមាណ7លានអឺរ៉ូក្នុងមួយឆ្នាំប្រាំបីសាមីខេនដ្រាទទួលបានប្រាក់ឈ្នួលប្រមាណ6លានអឺរ៉ូក្នុងមួយឆ្នាំ9. Matsuidi ទទួលបានប្រាក់ឈ្នួលប្រមាណ6លានអឺរ៉ូក្នុងមួយឆ្នាំ 2. កីឡាករទី10គឺជាកីឡាករចំនួនថ្មីដែលផ្ទេរមកពីក្លឹបបាសេឡូណាគឺអាត់ធើទទួលបានប្រាក់ឈ្នួលប្រមាណ 5.5 លានអឺរ៉ូក្នុងមួយឆ្នាំដែលយោងតាមការចុះផ្សាយរបស់កតសឺឡែនឌូម៉ាបញ្ជាក់ថាកីឡាករគ្រីស្ទៀនរ៉ូណាល់ដូរបស់ប៉ុកតូហ្គាល់ឈរលេខរៀងទី1និងខ្សែការពាររបស់ហូឡង់ម៉ាទីតឌីឡាយឈរលេខរៀងទី2ដែលទទួលបានប្រាក់ពលកម្មខ្ពស សម្រាប់ការទស្សនាវីដេអូមួយនេះពីដើមរហូតដល់ចប់សូមកុំភ្លេចចូលទៅជួយចុច Subscribe Share Like ម្នាក់មួយផងខ្ញុំនឹងជួបជាមួយអ្នកម្ដងទៀតនៅវីដេអូក្រោយៗពីខ្ញុំ MCKVK សូមអរគុណនិងសូមជម្រាបលា